ស្វាគមន៍មកកាន់ Flash News អន្តរជាតិទូរ៉េនជាមួយនឹងកោការមានអ្នកខ្លះមិនហ៊ានសាកប៉ុន្តែមានខ្លះក៏បានសាករួចហើយដែរចោះស្ដាច់ផ្លែឈើមួយនេះលាយជាមួយនឹងគ្រឿងស្រវឹងតើមាននរណាបានសាកហើយឬនៅហើយបើទទួលទានជាមួយគ្នាតើវាបណ្ដាលឲ្យស្លាប់ឬក៏យ៉ាងណាមានពាក្យចចាមរានជាច្រើនឆ្នាំមកហើយថាការទទួលទានទូរ៉េនជាមួយនឹងគ្រឿងស្រវឹងអាចបង្កគ្រោះមហន្តរាយបានប៉ុន្តែមានផុសតាំងវិទ្យាសាស្ត្របានចង្អុលបង្ហាញរួចហើយថាវាមិនឈានទៅដល់ប៉ះពាល់ដល់អាយុជីវិតនោះទេបើទោះបីជាយ៉ាងណាមនុស្សភាគច្រើននៅតែមិនហ៊ានប្រថុយជីវិតសាកល្បងនោះឡើយព្រោះបើទោះបីវាមិនប៉ះពាល់ដល់ជីវិតប៉ុន្តែវាក៏អាចប៉ះពាល់ដល់សុខភាពយ៉ាងធ្ងន់ធ្ងរដែរហេតុដូច្នេះតើវាមានផលប៉ះពាល់អ្វីខ្លះទៅបើទទួលទានទូរ៉េនជាមួយនឹងគ្រឿងស្រវឹងនោះទូរ៉េនមានផ្ទុកសារធាតុស្ពាន់ធ័រដែលអាចជ្រៀតជ្រែកបង្កផលរំខានទៅដល់សមត្ថភាពថ្លើមរបស់អ្នកនៅក្នុងការបំបែកជាតិអាល់កុលបានការជ្រៀតជ្រែកនេះអាចនាំទៅដល់ការប្រមូលផ្ដុំនៃអាសេតាដេស៊ីតដែលជាផលមិនល្អសម្រាប់ការរំលាយអាហារជាតិអាល់កុលហានិភ័យអាចមានខ្ពស់ជាងនេះទៅទៀតព្រោះទូរ៉េនសម្បូរទៅដោយសារធាតុដែលធ្វើឲ្យធាត់ពន្លឿនការរំលាយអាហារជាពិសេសនៅពេលផ្សំជាមួយនឹងគ្រឿងស្រវឹងដែលអាចនាំទៅរោគការហើមពោះការក្រហាយទ្រូងហើយប្រសិនបើអ្នកកើតជំងឺលើឈាមស្រាប់ផងនោះវានឹងបង្កគ្រោះថ្នាក់ដល់អាយុជីវិតបានសម្រាប់ការសិក្សាឆ្នាំ2009បានចង្អុលបង្ហាញអំពីសក្តានុពលនៃផ្លែទុរេននៅក្នុងការរារាំងអង់ស៊ីមដែលទទួលខុសត្រូវក្នុងការបំបែកអាសេតាល់ឌីអ៊ីតហើយបច្ចុប្បន្នការសិក្សានោះក៏កំពុងតែបន្តនៅឡើយទេហេតុដូច្នេះបើយកល្អគួរកុំទទួលទាននឹងសារល្បងទុរេនជាមួយនឹងគ្រឿងស្រវឹងព្រោះចង់ដឹងការពិតអីដើម្បីជៀសវាងរឿងដែលអាចកើតឡើងប្រការណាមួយដែលនឹកស្មានមិនដល់ព្រោះបុគ្គលម្នាក់ៗមានសុខភាពខុសៗគ្នាហើយក៏មានប្រតិកម្មទៅនឹងអាហារខុសៗគ្នាដែរបើស្រឡាញ់កូនៗរបស់លោកអ្នកហាមដាច់ខាតញាតឪពុកម្ដាយដាច់ខាតមិនត្រូវធ្វើរឿងមួយនេះឡើយកុមារីអាយុ8ឆ្នាំម្នាក់បានខូចខួរក្បាលក្រោយត្រូវបានថើបមាត់នៅពេលនាងមានអាយុទើបតែ2ថ្ងៃហើយឥឡូវនេះម្ដាយរបស់នាងមានវិបត្តិសារីយ៉ាងខ្លាំងបន្ទាប់ពីរឿងនេះបានកើតឡើងមកលើកូនរបស់ខ្លួនយោងតាមគេហទំព័រ Uniland បានចុះផ្សាយដែលជាសារដាស់តឿននៅក្នុងពេលថ្មីថ្មីនេះថាក្មេងស្រីដែលមានឈ្មោះថា Bradlin អាយុ8ឆ្នាំបានកើតមុខជាទារកដែលមានសុខភាពល្អនិងសប្បាយរីករាយប៉ុន្តែនាងបានធ្លាក់ខ្លួនឈឺយ៉ាងធ្ងន់ធ្ងរបន្ទាប់ពីមានសាច់ញាតិម្នាក់បានថើបមាត់នាងនៅពេលដែលនាងមានអាយុត្រឹមតែ2ឆ្នាំតែប៉ុណ្ណោះរហូតធ្វើឲ្យនាងហើមបបូរមាត់និងកើតជំងឺច្រមុះហើយទីបំផុតក៏កើតទៅជាជំងឺរលាកខួរក្បាលដែលហៅកាត់ថា HSV ដោយសារតែប្រព័ន្ធការពាររបស់នាងមិនទាន់បង្កើតបានទេនៅពេលនោះហេតុដូច្នេះមេរោគបានបង្កធ្វើឲ្យខូចគួរក្បាលនៅពេលជំងឺរលាកខួរក្បាលរីករាលដាលកាន់តែខ្លាំងក្រោយកូនដ៏គួរឲ្យស្រឡាញ់របស់ខ្លួនជួបរឿងដ៏អាក្រក់បែបនេះម្ដាយរបស់នាងក៏បានចេញមកក្រើនរំលឹកដល់ឪពុកម្ដាយគ្រប់រូបទាំងមានពិបដិសារីបែបនេះថារឿងពិតខ្លួនខ្ញុំបានជួបហើយកូនស្រីរបស់ខ្ញុំត្រូវបានគេថើបមាត់នៅពេលដែលនាងមានអាយុ2ថ្ងៃហើយ2សប្ដាហ៍ក្រោយមកនាងក៏ចាប់ផ្ដើមប្រកាច់តែម្ដងលុះដល់ពេលគ្រូពេទ្យពិនិត្យទើបដឹងថានាងមានមេរោគពីមនុស្សធំឆ្លងតាមបបូរមាត់នាងហេតុដូច្នេះខ្ញុំសូមចែករំលែកបទពិសោធន៍នេះទៅឲ្យឪពុកម្ដាយគ្រប់រូបប្រុងប្រយ័ត្នបំផុតនៅពេលដែលកូនកើតភ្លាមកុំឲ្យនរណាម្នាក់ថើបមាត់របស់កូនខ្លួនឯសោះដើម្បីកុំឲ្យជួបរឿងបែបនេះដូចខ្ញុំទៀតការប្រកាច់ដែលបណ្ដាលឲ្យខូចខួរក្បាលសម្រាប់ក្មេងស្រីតូចក៏ដូចជាជំងឺដែលស្រដៀងទៅនឹងជំងឺរលាកខួរក្បាលនេះផងដែរជំងឺនេះកម្រមានណាស់ហើយប៉ះពាល់តែម្នាក់តែប៉ុណ្ណោះនៅក្នុងចំណោម50,000នាក់នៅក្នុងមួយឆ្នាំ
មហាយចិនបានចាប់ផ្ដើមសមយុទ្ធដើម្បីជាការដាក់ទណ្ឌកម្មជុំវិញកោះតៃវ៉ាន់ហើយនៅថ្ងៃប្រហ័សនេះនៅក្នុងអ្វីដែលទីក្រុងប៉េកាំងលើកឡើងថាគឺជាការឆ្លើយតបទៅនឹងសកម្មភាពរបស់ក្រុមផ្ដាច់ខ្លួនសមយុទ្ធនេះគឺធ្វើឡើងនៅច្រកសមុទ្រតៃវ៉ាន់ជុំវិញប្រជុំកោះដែលគ្រប់គ្រងដោយកោះតៃវ៉ាន់ហើយវាកើតមានឡើងត្រឹមតែ3ថ្ងៃតែប៉ុណ្ណោះបន្ទាប់ពីលោកឡៃឈិនតេដែលទីក្រុងប៉េកាំងចាត់ទុកថាគឺជាជនផ្ដាច់ខ្លួននោះបានស្បុតចូលកាត់តំណែងជាប្រធានាធិបតីរបស់កោះនេះរួចមកអំឡុងស្បុតចូលកាន់តំណែងកាលពីថ្ងៃច័ន្ទលោកឡៃបានបដិញ្ញាថានឹងការពារកោះតៃវ៉ាន់ឲ្យបានដាច់ខាតហើយថែមទាំងបានអំពាវនាវឲ្យចិនឈប់គម្រាមកំហែងមកលើកោះមួយនេះទៀតផងប៉ុន្តែកាលពីថ្ងៃអង្គារលោកវ៉ាងយីរដ្ឋមន្ត្រីការបរទេសរបស់ចិនបានចេញមកឆ្លើយតបដោយហៅការអំពាវនាវរបស់លោកឡៃថាគឺជាការលើកឡើងដ៏គួរឲ្យអាម៉ាស់ដែលមិនអាចទទួលយកបានហើយនៅថ្ងៃប្រហ័ននេះស្រាប់តែចិនបានលើកតបយកមកធ្វើសមយុទ្ធកំញាញតែម្ដងបើទោះបីជាយ៉ាងណាយោធាតៃវ៉ាន់បានចល័តកងកម្លាំងរបស់ខ្លួនចេញពីបន្ទាយភ្លាមៗផងដែរហើយក៏បានសម្ដែងការជឿជាក់ថាខ្លួនពិតជាអាចការពារកោះតៃវ៉ាន់បានមិនឲ្យចិនយីយីបានសំបីតែបន្តិចនោះឡើយសម្ព័ន្ធឧស្សាហកម្មថៃបានលើកឡើងនៅក្នុងថ្ងៃប្រហ័សនេះថាការផលិតរថយន្តនៅក្នុងប្រទេសថៃបានធ្លាក់ចុះ 11.2% នៅក្នុងខែមេសាបើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនមកត្រឹមនេះសហព័ន្ធឧស្សាហកម្មថៃបានពន្យល់ថាការធ្លាក់ចុះនេះគឺដោយសារតែក្នុងខែមេសាគឺមានការឈប់សម្រាកយូរហើយថាអំឡុងខែមករារហូតដល់ខែមេសាការផលិតរថយន្តបានធ្លាក់ចុះរហូតដល់ 17.5% បើធៀបទៅនឹងឆ្នាំមុនដូចគ្នាសម្ព័ន្ធនេះបានពន្យល់បន្តថាកត្តាធ្លាក់ចុះមួយទៀតគឺដោយសារតែការផលិតរថយន្ត Pick up ធ្លាក់ចុះបន្ទាប់ពីតម្រូវការថមថយដោយសារតែប្រាក់កម្ចីរថយន្តកាន់តែពិបាកស្នើសុំពីស្ថាប័នហិរញ្ញវត្ថុដែលជាហេតុធ្វើឲ្យការលក់រថយន្តនៅក្នុងស្រុកធ្លាក់ចុះ 21.49% នៅក្នុងខែមេសាធៀបទៅនឹងឆ្នាំមុនសូមបញ្ជាក់ថាថៃគឺជាមជ្ឈមណ្ឌលផលិតរថយន្តធំបំផុតនៅអាស៊ីអាគ្នេយ៍និងជាមូលដ្ឋាននាំចេញសម្រាប់ក្រុមហ៊ុនផលិតរថយន្តកំពូលមួយចំនួនរបស់ពិភពលោកនៅក្នុងនោះមានដូចជា Toyota និង Honda ជាដើមទូកាទៀតហើយនៅចិនយោងតាមប្រព័ន្ធផ្សព្វផ្សាយរដ្ឋចិនបានចុះផ្សាយនៅថ្ងៃប្រហ័សនេះថាមានការផ្ទុះដ៏ខ្លាំងមួយបានកើតឡើងនៅអាគារមួយកំពស់5ជាន់នៅក្នុងទីក្រុងហាប៊ីននៃខេត្តហៃឡុងចិនប៉ុន្តែมันមានរបាយការណ៍អំពីអ្នកស្លាប់និងរងរបួសនោះទេនៅក្នុងខ្សែវីដេអូដែលថតចេញពីរថយន្តមួយគ្រឿងបានបង្ហាញឲ្យឃើញស្ដែងថាមានផ្សែងហុយនិងកំតិចកំទីហោះប៉ាងមកពេញផ្លូវគណៈរថយន្តកំពុងតែឆ្លងកាត់ដោយឡែកបើយោងតាមអាជ្ញាធរនៅក្នុងទីក្រុងហាប៊ីនបានបញ្ជាក់ថាហេតុការផ្ទុះនេះគឺកើតចេញពីជាន់ទី4នៃអាគារកំពស់5ជាន់ខាងលើចំណែកអសាក់សីម្នាក់បានប្រាប់សារព័ត៌មានស៊ីនហួរថាការផ្ទុះនេះគឺកើតឡើងក្រោយម៉ោង7ព្រឹកបន្តិចនៅចំណុចប្រសពផ្លូវរវាងផ្លូវយ៉ាងសិននិងផ្លូវហ្គុនប៊ីននៅក្នុងទីក្រុងហាប៊ីនអ្នកស្រុកនៅក្នុងតំបន់ក្បែរកន្លែងកើតហេតុបានលឺសំឡេងផ្ទុះយ៉ាងខ្លាំងនេះហើយគេសង្ស័យថាគឺជាការផ្ទុះហ្គាសដូចពេលកន្លងមកដែរសូមអរគុណសម្រាប់ការតាមដាន Flash News អន្តរជាតិ